ខ្ញុំចាំមីសនឹងមកប្តឹងហើយមីសប្តឹងផ្លេតខ្ញុំនឹងបង្ហោះសារមួយ ដែលខ្ញុំបានមកអារឿងរឿងបញ្ហាហ្នឹងត្រូវលៀងឲ្យខ្ញុំឲ្យបានច្បាស់ដែរណាយាយចាស់នេះសំមកសុំតាមស្អាតអំទេអត់ដែលទៅធ្វើស៊ីអ្នកឯងទេអត់ធ្វើស៊ីទេបើចេះធ្វើស៊ីច្រើនណាស់ណាដែលខ្ញុំជួយនោះខ្ញុំជួយសោបជួយដែលដោះគេនោះដែលរឿងអយុត្តិធម៌ដែលខ្ញុំជួយនោះគេឲ្យខ្ញុំអត់យកទេដែលអាកូនស្អីណាតាណាបាត់អាកូនឆ្កែនោះគេចាប់ដាក់គុកពីណាខ្ញុំឡាយផ្អើលដល់សម្ដេចដៃចូលទៅជួយពៀដោះនោះច្រើនរឿងច្រើនហើយរឿងដែលខ្ញុំដោះនៅផ្ទះខ្ញុំនេះដោះតាំងអ៊ីស្លាមទៅទៀតសួរដោះតាំងយន្តការខ្ញុំសិក្សាពីសម្ដេចតេជោរឿងយន្តការឈ្នះឈ្នះអោនម្នាក់បន្តិចទៅណាណែមកដោះផ្ទះខ្ញុំច្រើនណាស់សួរមើលមកផឹកទឹកផ្ទះខ្ញុំអស់ទៀតណាសួរបែកដោះកន្លែងនោះអត់ចេះញាក់មកដោះនេះខ្ញុំថាយើងធ្វើអីក៏ដោយយើងរស់ស៊ីណែជួយគ្នាកុំឆ្លោះគ្នាណែអោនម្នាក់តិចទៅណែប្រយោជន៍យើងដោះឲ្យហើយហើយទៅយើងចេញរស់ស៊ីបើមិនរស់ស៊ីជាមួយគ្នាទៀតយើងរស់ស៊ីផ្សេងផ្សេងគ្នាទៀតទៅរស់ស៊ីផ្សេងទៅបានយកឱកាសរស់ស៊ីទៅកុំកន្លែងឡើងតឡាការតិចតឡាការសឹកក្តិតសពុតដោយសង្ឃដីកាសម្ដេចជួនណាតនិយាយហើយធ្ងន់នៅថ្មក្រនៅក្តីដោយឯអាដាមកើតរិទ្ធលើកប្រសាសន៍ឯអាដាមកើតរិទ្ធគាត់ថានៅមុខកន្លែងអាមួយលៀកខោមាសអាមួយចេញមកវិញអត់ខោប៉ុន្តែគាត់និយាយអញ្ចឹងបានន័យថាវាក្នុងនោះវាទៅក្តីទៅវាអស់លុយទាំងអស់គ្នាណាមិនតឡាការមិនយើងអត់នេះណាសូម្បីតែមេធាវីមិនមេធាវីចាក់សាំងចាក់នំចាក់ឡានណាគេត្រូវចាយលុយស៊ីអាហ្នឹងអាហ្នឹងយើងគិតអញ្ចឹងហើយកុំខ្ញុំរកភាពស្អាតស្អំថាខ្ញុំធ្វើស៊ីរសួរហើយអីណាភោសផនអីហ្នឹងនេះអត់មានចំណែនឈ្នានេះចាំផលិតទេសរសេរអត្ថបទអីសរសេរស្រួលទៅកំពុលនឹងអំនួតពេកក្មួយអាក្មួយឯងកំពុលអំនួតពេកដួងតារាជាគ្នាណាពុលនឹងអំនួតដែរដួងតារានៅណាលីសមេតណែលីសមេតខ្ញុំកាលនោះខ្ញុំថាឲ្យដួងតារាអារឿងនឹងស្រៀងស្រៀងនឹងដែរខ្ញុំឡាយនៅបឹងសន្តិភាពខ្ញុំថារឿងចេះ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 អើគាត់នៅក្នុងនោះហើយក៏គាត់នៅចឹងទៅដោយសារអាហ្នឹងអំនួតអំនួតនៅក្បែរអ្នកធំគាត់មិនមែនកាងអ្នកឯងអំនួតនោះទេណាគាត់អត់កាងទេគាត់គាត់មានទស្សនវិជ្ជាឌីជីថលពិចារណាបានច្បាស់គាត់មិនមែនកាងអ្នកឯងនៅជុំវិញខ្លួនហើយទៅធ្វើអំពើអាក្រក់ទេស្ដាប់ឲ្យយល់ហើយយាយចាស់ខ្ញុំនេះអត់ដែលទៅធ្វើស៊ីអ្នកណាទេខ្លួនឯងប្រព្រឹត្តខ្លួនឯងទេចប់គុកនោះចប់នោះខ្លួនឯងធ្វើអីខ្លះខ្លួនឯងដឹងខ្លួនឯងហើយខ្ញុំទៅធ្វើអីខ្ញុំមានសិទ្ធិអំណាចអីទៅចាប់ប្រហែលថ្ងៃទៅចាប់បាត់អអានោះគេចាប់ខ្ញុំនឹងមានសិទ្ធិសូម្បីបាត់តំណោះជាមួយខ្ញុំក៏ខាងអាគេខាងព្រំប្រទានអីក៏ខាងអីគេសួរនាំអីខាងគេសួរនាំហើយម្ដងពីរដងអីនិយាយជាមួយគ្នាគេស្រួលហើយមិនមែនពុបចាប់ខ្ញុំមានអំណាចដែរហើយខ្ញុំទៅធ្វើស៊ីអ្នកឯងស៊ីស្អីខ្ញុំអត់ខ្វះអីស៊ីទេថ្ងៃនេះអត់ទៅការគេចងដៃអង្គុយមើលទេអត់ស៊ីទៀតកុំណាប្រាប់ប្រាប់ហើយកុំយកពាក្យអាធ្វើស៊ីកុំយកពាក្យហ្នឹងយកមកនិយាយហើយផ្ដាំហើយផ្ដាំទៀតមេត្តាកុំហើយក៏ដល់ផ្សេងផ្សេងនិយាយតិចផ្សេងផ្សេងឥឡូវសួរត្មងមិនអើយខាងជីផាតជីផាតអើយមេឃុំជីផាតមិនអើយធ្វើស្ពានទៅមេឃុំអើយធ្វើស្ពានទៅដោយសារនៅខាងជីផាតនេះខាងខេត្តកោះកុងនេះអានេះផ្សេងផ្សេងខ្ញុំសុំនិយាយតិចនៅខេត្តកោះកុងនេះ នៅជីផាតនេះគឺផលលំបាករបស់រាស្ត្រគាត់ឆ្លងទៅឆ្លងមកក៏លុយគិតតែពីលុយបើបានយើងបានស្ពានទៅក៏ល្អដែរណាបានស្ពានបាឡេបានអីទៅក៏គាត់ហើយឮថាសាឡាងនឹងទៀតលោកមេឃុំលោកមេឃុំអាលោកមេឃុំបែបកុំលួចជេរខ្ញុំហ៎លោកមេឃុំសនំពោរាស្ត្រភាកច្រើនសូមឲ្យធ្វើដូចអា100ជាងអា100ជាង100ជាងអឺម៉ែត្រ136ម៉ែត្រចេះយ៉ាងកតឹងព្រែកណាដោយសាររាសខ្លះគាត់ថាសាឡាងគេត្រឹមម៉ោង9អីគេឈប់ហើយអញ្ចឹងគាត់មានផលវិបាកបញ្ហាយប់ប្រលប់មានការឈឺស្កាត់អីវាពិបាកអូមធ្យោបាយការឆ្លងចឹងទេក៏សូមឲ្យលើកម្រាម10ខន្តីអភ័យទោសណាលោកជំទាវចវាយខេតខ្ញុំលើកនេះក៏ដោយសារសនំពោនេះភាកច្រើនដែលគាត់សនំពោមកតាមរយៈខ្ញុំគាត់ចង់បានស្ពានជីផាតហ្នឹងដោយសារករណីវិស័យទេសចរក៏ទៅខាងហ្នឹងច្រើនទេសចរទៅច្រើនហើយការផលលំបាករបស់រាស្ត្រណាផលលំបាករបស់រាស្ត្រគាត់ឆ្លងពេលទៅមកទៅមកហើយគាត់ពេលខ្លះក៏រត់បានឯឆ្លងលុយឆ្លងលុយឆ្លងលុយបើជាគោលនយោបាយល្អគាត់ធ្វើស្ពានទៅឲ្យគាត់សប្បាយចិត្តណាសប្បាយចិត្តដើម្បីគាត់បានឆ្លងទៅយុបលុបមានការអាសន្នអន់ក្រករណីណាមួយដែលរាជឈឺពោះឬមួយក៏មានការឈឺស្កាត់អីទៅយើងមានស្ពានទៅឆ្លងមកស្រួលហើយសាឡាងថាមកប្រហែលគេឈប់គេមិនគេមិនហោះគេមិនអឺអីគេគេមិនបើកមួយថ្ងៃអឺឆ្លងមួយយប់ទៅភ្លឺទេមួយថ្ងៃទៅងាយទេគឺគាត់ឆ្លងតបោងប៉ុណ្ណេះប៉ុណ្ណេះដូចរឿងអ្នកលឿងអញ្ចឹងណានិយាយរឿងស្លាងខ្ញុំនឹកតែតែឈួនហើយអាដំឈួនហើយតែឈួនខ្ញុំណាតែឈួនហើយអាកដោបអាកដោបនៅអ្នកលឿងឲ្យតែខ្ញុំកាលនោះខ្ញុំចុះទៅហ៊ុំគ្រោះខ្ញុំចុះថ្នាក់ជាតិខ្ញុំចុះទៅខេត្តស្វាយរៀងដែលកាលខ្ញុំនៅធ្វើជាអនុរដ្ឋលេខាធិការក្រសួងអធិការកិច្ចខ្ញុំចុះទៅឲ្យទៅប្រជុំថ្នាក់ជាតិគឺទេទៅឈួនហ្នឹងហើយបងអាខ្ញុំអាបញ្ញាប់ទៅប្រជុំអទេអូមុខទៅឈួនរហូតប៉ុន្តែខ្ញុំអត់ភ្លេចទៅឈួនទេដោយសារកាលគ្រាក្រប្រុសល្អនៅនៅណាណាខ្ញុំគ្រាក្រខ្ញុំនៅតែនឹកទៅឈួនទៅឈួនហើយណាកដោបហៅថាកដោបឯកដោបឆ្លងទៅទេហើយឆ្លងចឹងទេហើយអញ្ចឹងណាចឹងទេទោះបីអត់សាឡាងបានបានស្ពានជប៉ុនជួយហើយក៏ខ្ញុំនៅតែនឹកឃើញអនុស្សាវរីយ៍គ្រាក្រណាគ្រាយើងអត់មានស្ពានល្អគឺមានតែឈួនខាងសាឡាងហើយណាកដោបឯខ្ញុំអត់ភ្លេចគុណរបស់គាត់ទេគុណរបស់គាត់ទេទៅឈួនអើយខ្ញុំទៅហើយក្រោកប្រយុទ្ធពីនេះទៅដើម្បីប្រជុំថ្នាក់ជាតិចុះនៅខាងខេត្តស្វាយរៀងប៉ុន្តែឥឡូវខ្ញុំរៀសទេតែក៏មានឈ្មោះនៅក្នុងថ្នាក់ជាតិដែរនៅខេត្តកពតនៅខេត្តកពតដែរខ្ញុំកាន់នៅជុំគិរីខ្ញុំថ្នាក់ជាតិនៅខេត្តកពតដែរក្នុងបាក់អស់តែពេលទៅប្រជុំអីគេហៅខ្ញុំព្រោះជានាងផ្ទះខ្ញុំខេត្តនោះដែរកុំឲ្យអស់សាំងជានាងផ្ទះអើយទៅទៅគាត់មកប្រាប់ហើយណាយីប៉ៃអើយណាគោលការណ៍បាក់យើងចេះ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 គាត់ប្រាប់ឲ្យប្តីប្រពន្ធនៅក្បែរគ្នាហ្នឹងណាមិនខ្សឹបដាក់គ្នាឲ្យចាំបាច់អីទៅច្រើនអស់តែខ្ញុំទៅក្នុងឡានខ្ញុំនេះទៅជាមួយខ្ញុំអស់ឡានមួយហើយអស់សាំងមួយទៀតហើយប្តីខ្ញុំគាត់ទៅមួយឡានទៅក៏មកបរិយាយប្រាប់ឲ្យផ្សព្វផ្សាយណាខ្សែទេអូវតអើកនឹងប្រាប់ឲ្យថាគោលការណ៍បាក់យើងធ្វើយ៉ាងណាយ៉ាងណាបោះឆ្នោតឆ្នាំណាឆ្នាំណាអាហ្នឹងចឹងហ៎អាហ្នឹងហើយក៏ឥឡូវនេះខ្ញុំហ្នឹងណាយើងនិយាយផ្សេងផ្សេងហ្នឹងនិយាយពីនេះពីនោះហ្នឹងខែក្រោយខែក្រោយហ្នឹងដូចជាថ្ងៃ21 22ខែ7ព្រោះទៀនភាសាយើងក្នុងថ្ងៃ30បានគេទៀនភាសាតែ ខ្ញុំទៅដាក់ហ្នឹងទី22ប៉ុន្តែយកទៅរៀបថ្ងៃ21នៅក្នុងវត្តជុំនៅក្នុងស្រុកជុំគិរីមួយទាំងមូលគឺមាន18វត្តអញ្ចឹងរៀបអស់ហើយមានគ្រប់អស់ហើយត្រៀមតាថ្ងៃ21ដឹកយកទៅរៀបរៀបនៅក្នុងតែប៉ុណ្ណឹងទេអញ្ចឹងទេសំផ្ដាំណាសំផ្ដាំអ្នកដែលទាញចូលខ្ញុំក្នុង Miss Sunflower មេតាកុំចង់ដកស្កូវនិយាយនេះហើយក៏សុំសំណូមពរឲ្យសំណូមពរទៀតសុំឲ្យក្រសួងសុខាភិបាលពិនិត្យអ្នកអត់ប្រវេតដែលលក់លួច brand គេយកទៅលក់អត់ប្រវេតទៀតសូមមេត្តាចុះមើលផងកុំឲ្យគ្រោះថ្នាក់ក្រោយគ្រោះថ្នាក់ហើយបានចុះឆែកចុះឆេវាហួសពេលអាហ្នឹងឯងហើយសុំមេត្តាអ្នកដែលធ្វើបុណ្យលៀងបាបកុំធ្វើបុណ្យចែកឲ្យដាច់បុណ្យគឺបុណ្យបាបគឺបាបមិនមែនថាអូខ្ញុំធ្វើបុណ្យច្រើនណាស់ណាខ្ញុំជួយនេះច្រើនណាស់អត់ទេកតបកិច្ចគឺកតបកិច្ចតែខ្ញុំសុំលៀងនៅខ្លួនខ្ញុំសុំឲ្យមេអគ្គពុណាមេតាសុំខ្លួនខ្ញុំសុំលៀងខ្លួនខ្ញុំព្រោះអីខាង Miss Sunflower ហ្នឹងគាត់ទាញខ្ញុំចូលណែមានស្អីផោសផនក្នុងអីណានៃស្អីហើយវិញឆ្ងាយហើយឲ្យច្បាស់បើអត់ច្បាស់ទេខ្ញុំនឹង live ទាំងអស់មានហើយអឺក្រុមហ៊ុន brand ខ្លះមេតាអ្នកដែលអត់ប្រវេតរទីតាំងធ្វើឲ្យស្រួលទៅទៅក្រសួងសុខាភិបាលធ្វើឲ្យត្រឹមត្រូវឲ្យគេធ្វើកសិលវិច័យលើរបស់ខ្លួនឯងនឹងឲ្យបានស្រួលទៅកុំឲ្យខាងខូចគេហើយតាំងចាប់ដើមណែមានបញ្ហាក្រោយចឹងទេសូមឲ្យខាងក្រសួងសុខាភិបាលមេត្តាមើលពិនិត្យណែពិនិត្យមើលព្រោះអាអ្នកលួច brand គេហើយអត់ប្រវេតទៀតនោះហើយទៅថតក្បែរអ្នកធំយកមកផុសដល់ពេលខ្ញុំថតជាមួយក្លៅមហៈមហៈក្លៅកូនក្មួយយកផុសវាថាយើងយកអំនួតឥទ្ធិពលអ្នកធំយកផុសឯងនៅទៅថតជាមួយអ្នកធំនោះសិតតែយកអ្នកលួច brand គេអត់ប្រវេតយកទៅថតផុសជីហាកុំយកតកូលហ៊ុនយកទៅធ្វើយកទៅផុសដល់ពេលគេជេរជេរតកូលហ៊ុនអញហ៊ុនដែរវើយអញចេះជេរអញប្រាប់អញចេះជេរអញចេះជេរតែហើយអឺតែហើយហើយក៏ខ្ញុំនេះបែបជាចេញទៅក្រៅប្រទេសមួយរយៈបងប្អូនហើយក៏ផ្ដាំទៅអាអ្នកថាមីអ្នកថាស្អីភ័យវណ្ណៈនឹងហើយនឹងមីអ្នកឯងនឹងអីជំទាវអូគេនិយាយតាមតុកណាតាមតុកស៊ីកាគេថាស្អីនឹងភ័យវណ្ណៈនឹងហើយហ៊ុនស៊ីណាតនឹងឡែតឡែតដឹងរឿងគ្រប់រឿងអើអញទៅតាមរោងការដឹងគ្រប់រឿងហ្នឹងអាណាធ្វើនេះអាណាធ្វើនោះដឹងតែដឹងដឹងបាននិយាយការរិះគន់ដើម្បីស្ថាបនាណែខ្ញុំអត់ទៅមានចន់ផលិចឯងទេគ្រាន់តែក្មួយសធានោះគាត់វាយប្រហែលថ្ងៃហើយនៅក្រៅជប៉ុននោះគេលើកខ្ញុំអត់មានលើកឈ្មោះអ្នកឯងទេតែក្មួយភ័យវណ្ណៈគាត់ share ពីខ្ញុំទៅគាត់ដាក់ដូចគេថាគ្នាយើងរុញស៊ីក្លូបញ្ចូលឡានតែគេដឹងថាណាអាហ្នឹងពិតប្រកបដែរព្រោះគេដឹងគេមានឯកសារហើយកុំកុំលៀងគូតច្រើនពេករុញឲ្យអាអាអាធ្វើអញ្ចឹងរុញឲ្យមេងាប់ទេណែរុញឲ្យគ្នាងាប់ទេណែដាស់តឿនទៅណែខ្ញុំនិយាយថាអ្នកណាដែលមានកតបកិច្ចបងពុនជូនរដ្ឋយើងរស់ស៊ីមានបានហើយយើងបងពុនជូនរដ្ឋកតបកិច្ចយើងវាចប់ហើយណែមួយក៏លួចពុនពីរក៏លួចពុនអានេះក៏លួចពុនអានោះក៏លួចពុនអាខ្លះគេបងមួយឆ្នាំ180លានលេអានោះត្រូវ200លានបងតែ7 70លានវាខុសគ្នាច្រើនខុសគ្នាច្រើនខុសគ្នាច្រើនណាណែអញ្ចឹងវាត្រូវបងមានគេហៅតម្លាភាពបងឲ្យវាស៊ីមត្រីគ្នាទេដូចអ្នកនៅក្រៅប្រទេសអញ្ចឹងមកអង្គុយលូមួយខ្ញុំថាលោកទាវឲ្យក្រុមហ៊ុនខ្ញុំមកបងពុនឲ្យពេញពេញដល់ពេលមើលបារ៉ែមអ្នកនៅស្រុកខ្មែរវិញផងអាខ្លះ100លានបងត្រឹម7លានហើយខ្ញុំនេះ ប៉ុន្តែខ្ញុំត្រូវតែមានកាតព្វកិច្ចបង់ឲ្យគ្រប់គ្រប់កុំឲ្យខូច credit ខ្ញុំព្រោះខ្ញុំមានកន្លែងស្តុកគ្រប់ប្រទេសនានាច្រើនដល់អញ្ចឹងខ្ញុំមិនអាចនេះទេខ្ញុំកាតព្វកិច្ចខ្ញុំមករកស៊ីបង់ពន្ធឲ្យត្រឹមត្រូវជូនរដ្ឋប៉ុន្តែគ្រាន់សុំឲ្យមានតម្លាភាពមានគេហៅត្រីស៊ីមីត្រីគ្នាគេនោះ180លានថាឯង200លានបង់ត្រឹម70លានវាខុសគ្នាឆ្ងាយណាខុសគ្នាឆ្ងាយអញ្ចឹងគេក៏អ្នកមករកស៊ីក្រៅប្រទេសក៏គេល្អូដែរគេល្អូគេល្អូមួយលុយនឹងតាណាលុយនឹងតាណាអាហ្នឹងអញ្ចឹងហេអញ្ចឹងហើយប្រហែលថ្ងៃហ្នឹងមានអាអ្នកថាខ្ញុំទៀតនិយាយទៀតនិយាយទៀតចុះខ្ញុំទៅធ្វើវីសានៅស្ថានទូតចិនចឹងពួកអាក្រុមអ្នកដាក់លុយហ៊ុយវ៉ាន់ហ្នឹងគេមិនទៅប្តឹងស្ថានទូតចិនទេខ្ញុំនិយាយខ្ញុំនិយាយខ្ញុំនិយាយមែនអាពួកម៉ាក់ខ្ញុំប្រាប់ខ្ញុំប្រាប់ឯងណាទៅទិញមាសកន្លែងហាងមានលុយច្រើនទៅទិញមាសយកមកទុកទៅដាក់គីឡកប់ដីឬមួយក៏ដាក់ទូដែកទៅភ្លើងឆេះផ្ទះទៅក៏យើងភ្លើងឆេះមាសនៅតែមាសអញ្ចឹងយើងបាននៅនឹងទៅហើយបើយើងយកទៅដាក់ឧទាហរណ៍យើងយកទៅដាក់នៅធនាគារធនាគារខ្លះក៏មានទំនួលខុសត្រូវធនាគារខ្លះក៏អត់មានទំនួលខុសត្រូវឲ្យយើងនេះទៅប្តឹងតាមផ្លូវច្បាប់សួរថាយើងនេះពេលតនេណាអីនេះមានពេលតនេណាទៅក្តីទ្រាប់ឯងទៀតនេះសួរអាហ្នឹងណាពួកម៉ាក់ខ្ញុំនោះវាបានបាននេះវាបានយកទៅដាក់វេលុយទៅរកស៊ីណាស្រុកចិនទៅរកស៊ីនៅស្រុកចិនអាហ្នឹងគេស្រួលវេចុះវេឡើងនោះដល់ពេលទឹកជើងក្រោយឥឡូវមកងើងើខ្ញុំណាជួយគាត់ធ្វើម៉េចទៅជួយព្រោះគេថាចូលទៅផ្លូវក្រោយផ្លូវអីអាចដោះបានលុយខ្ញុំប៉ុណ្ណេះលៀនច្រើនលៀនដែរហើយដល់ពេលឥឡូវហ្នឹងគេឲ្យខ្ញុំទៅប្តឹងនៅតុលាការខ្ញុំថាអើអញ្ចឹងហើយបានប្រាប់ហើយមានលុយទុកផ្ទះឥឡូវយើងមានតែមានលុយទុកផ្ទះមិនមែនឃោសនាញុះញង់ទេ។